ឲ្យដឹងថាបេះដូងយើងមានសុខភាពល្អទី1គាត់ត្រូវមកជួបគ្រូពេទ្យដើម្បីឲ្យគ្រូពេទ្យធ្វើការពិនិត្យដោយការស្ដាប់ការវាស់ចង្វាក់បេះដូងគាត់មើលថាចង្វាក់បេះដូងគាត់នឹងដើរត្រឹមត្រូវអត់ដើរមានខុសចង្វាក់អត់មួយក៏បេះដូងគាត់នឹងដើរយឺតពេកដើរលឿនពេកហើយទៀតនោះគឺគេត្រូវធ្វើអេកូបេះដូងដើម្បីមើលមុខងារបេះដូងហ្នឹងវាច្បាច់ត្រឹមត្រូវទេវាច្បាច់បានល្អតាមអ្វីដែលបេះដូងសមត្ថភាពរបស់វាធ្វើបានទេវាមានក្រាស់ទេវាមានរីកទេទំហំរបស់វានឹងហើយទាំងអស់ហ្នឹងហើយដែលគ្រូពេទ្យមានលទ្ធភាពវាយតម្លៃថាបេះដូងគាត់មានសុខភាពល្អឬមិនល្អបើសិនជាគាត់មិនបានមកជួបគ្រូពេទ្យដើម្បីឲ្យធ្វើតេស្តទាំងអស់ហ្នឹងទេមិនអាចវាយតម្លៃចំពោះបេះដូងរបស់គាត់ការសុខភាពពិភពលោកគេទើបតែធ្វើរបាយការណ៍អំពីជំងឺបេះដូងនិងសរសៃឈាមហ្នឹងណាដែលជាមូលហេតុនៃការស្លាប់និងពិការភាពនៅក្នុងពិភពលោកហ្នឹងច្រើនជាងគេទោះបីជាយ៉ាងណាក៏ដោយគ្រោះថ្នាក់ទាំងអស់ហ្នឹងកើតឡើងជាប្រចាំដោយសារតែពុំមានការពារឲ្យបានត្រឹមត្រូវគេធ្វើការសិក្សាឃើញថាមានមនុស្សប្រហែលជា 17.3 លាននាក់ដែលបានស្លាប់ដោយសារជំងឺបេះដូងសរសៃឈាមហ្នឹង 80% ហ្នឹងគេរកឃើញនៅក្នុងប្រទេសដែលមានប្រាក់ចំណូលមធ្យមឲ្យទៀតហើយគេប៉ាន់ប្រមាណថានៅឆ្នាំ2030ហ្នឹងអត្រាហ្នឹងនឹងឡើងដល់ 23.6 លាននាក់ដែលអាចស្លាប់ដោយសារជំងឺបេះដូងហ្នឹងបើសិនជាពុំមានការពារសុខភាពនិងពិនិត្យឲ្យបានត្រឹមត្រូវនៅសុខភាពបេះដូងរបស់គាត់ហ្នឹងទេប្រទេសដែលទើបតែងើបពីសង្គ្រាមប្រទេសដែលទើបតែអភិវឌ្ឍហ្នឹងចំណេះដឹងរបស់ប្រជាពលរដ្ឋហ្នឹងគឺនៅទៀតដូច្នេះរបៀបរបបនៃការរស់នៅការហូបចុកនិងការយល់ដឹងពីបញ្ហាសុខភាពហ្នឹងគឺនៅទៀតបញ្ហាទាំងអស់ហ្នឹងហើយដែលធ្វើឲ្យមានបញ្ហាដល់សុខភាពរបស់គាត់ច្រើនចំពោះមនុស្សដែលប្រឈមមុខជាមួយជំងឺបេះដូងហ្នឹងពិសេសចំពោះបុរសដែលមានអាយុលើសពី45ឆ្នាំចំពោះស្ត្រីដែលគាត់មានអាយុលើសពី55ឆ្នាំស្ត្រីដែលអស់រដូវហើយចំពោះអ្នកដែលមានប្រវត្តិគ្រួសារដែលមានបញ្ហាបេះដូងហ្នឹងណាអ្នកដែលមានជំងឺលើសឈាមជំងឺទឹកនោមផ្អែមអ្នកដែលមានលើសកម្រិតជាតិខ្លាញ់នៅក្នុងឈាមអ្នកធាត់អ្នកដែលមានរបៀបរបបនៃការរស់នៅស្រួលពេកมันមានការហាត់ប្រាណណាហើយអ្នកជក់បារីហើយនិងអ្នកដែល stress មាន stress មានគេហៅថាការតានតឹងអារម្មណ៍គិតច្រើនស្រាប់ចំពោះក្មេងៗបើសិនជាគាត់មានបញ្ហាឆាប់ហត់ឆាប់អីហ្នឹងគឺត្រូវតែមកពិនិត្យដូចគ្នាអញ្ចឹងវិធីសាស្ត្រដើម្បីការពារកុំឲ្យកើតជំងឺបេះដូងហ្នឹងគឺយើងមានការពិនិត្យសុខភាពជាមុនដើម្បីការពារគេហៅថាយើងអត់ទាន់ឈឺបេះដូងនេះយើងការពារកុំឲ្យឈឺចំពោះអ្នកដែលឈឺហើយយើងការពារកុំឲ្យជំងឺហ្នឹងវិវត្តទៅមុខទៀតណាហើយចំពោះអ្នកដែលចង់ការពារបេះដូងដែលគាត់អត់ទាន់ឈឺកុំឲ្យឈឺទៅថ្ងៃក្រោយហ្នឹងគឺយើងមានកញ្ចប់ពិនិត្យសុខភាពពិសេសណាគឺយើងមានការពិនិត្យឈាមយើងមានវាស់ចង្វាក់បេះដូងយើងមានអេកូបេះដូងសញ្ញាសំខាន់ជាងគេគឺហត់ទី1ហត់ទី2ចុកដើមទ្រូងទី3ញ័រដើមទ្រូងទី4គេហៅថាល្ងិតមុខដួលឬក៏ស្វាំងភ្នែកងើបឡើងអត់ស្រឡះចឹងដោយហត់ករណីថាហត់ហ្នឹងហត់យ៉ាងម៉េចហត់ហ្នឹងមានន័យថាអ្នកដែលមានជំងឺបេះដូងហ្នឹងជាពិសេសប្រជាពលរដ្ឋយើងគាត់ហត់តិចតួចអីគាត់អត់ដែរនឹកឃើញមកជួបគ្រូពេទ្យទេពេលច្រើនគាត់មកជួបគ្រូពេទ្យតើគាត់អង្គុយហត់ឬក៏គាត់ធ្វើការកំដេកកំប៉ុកហត់ហើយអញ្ចឹងអ្នកដែលមានជំងឺបេះដូងគឺភាគច្រើនគឺហត់ហ្នឹងហត់រ៉ាំរ៉ៃយូរហើយរាប់ខែរាប់ឆ្នាំមកហើយប៉ុន្តែគាត់អត់ចាប់អារម្មណ៍ថាគាត់ហត់ហ្នឹងគាត់មានបញ្ហាបេះដូងត្រូវទៅជួបគ្រូពេទ្យទេអញ្ចឹងហត់ហ្នឹងគឺថាហត់សូម្បីតែគាត់ឡើងចដាលមួយជាន់ឡើងផ្ទះមួយជាន់ឬមួយក៏គាត់ដើររៀងឆ្ងាយតិចគាត់ហត់ហ្នឹងហត់អង្គុយទាំងហត់ប្រហែលជាកន្លះម៉ោងអីបាត់ទៅវិញមិនមែនដូចយើងធម្មតាហត់ឡើងយកអត់ដែរធ្វើកីឡាយើងហត់តែមួយផ្លែយើងឈប់មួយផ្លែយើងបាត់ហើយប៉ុន្តែអ្នកជំងឺបេះដូងតែគាត់ហត់ឡើងផ្ទះមួយជាន់ឬក៏គាត់ដើរតិចតួចហ្នឹងគាត់ហត់ហ្នឹងគឺហត់ឡើងយូរអង្គុយឡើងស្លេកប្រវេមាត់ឡើងស្វាយប្រវេមាត់បានធូរទៅវិញហើយពេលដែលបេះដូងហ្នឹងគេហៅហត់ដល់ដំណាក់កាលមួយនោះសំបីតែពេលគាត់អង្គុយហូបបាយក៏ហត់ដែរដល់ពេលហ្នឹងបានគាត់រត់មកពេទ្យអញ្ចឹងយើងអត់ចង់បានរបៀបហ្នឹងទេយើងចង់បានឲ្យបងប្អូនជាពលរដ្ឋហ្នឹងគាត់មានសញ្ញាតិចតួចអីហ្នឹងគាត់មកជួបពេទ្យណាហើយមួយទៀតនោះចុកដើមទ្រូងចុកយ៉ាងម៉េចចុកមានន័យថាចុកទ្រូងនៅផ្នែកខាងឆ្វេងនោះចុកខ្លាំងមែនទែនចុកដូចគេគៀបដូចគេរត់ហើយចុកនោះចាក់ទៅកទៅដៃទៅស្មាហើយពេលចុកហ្នឹងមានបែកញើសស្អិតឬក៏មានស្វាំងមុខអីចឹងទៅចុកហ្នឹងគេហៅចុកបេះដូងហើយបើសិនជាមានសញ្ញាចុកណាដែលមានលក្ខណៈអញ្ចឹងតែមកជួបពេទ្យជាបន្ទាន់នេះគឺជាសញ្ញានៃការស្ទះសរសៃឈាមបេះដូងហើយណាហ្នឹងហើយត្រូវប្រយ័ត្នមែនតើហើយមួយទៀតនោះ
ញ័រដើមទ្រូងវាគេហៅថាជាសញ្ញានៃវិបត្តិចង្វាក់បេះដូងហើយកាលណាយើងញ័រដើមទ្រូងមានន័យថាបេះដូងយើងដើរខុសចង្វាក់ហើយ